ញ្ញាមកធ្វើជាព្រះអង្គសង្គ្រោះប្រោសលួយើងបងនៅនឹងព្រះវិញ្ញាណខ្មែរមួយតែបងដែលយើងមានដូចជាព្រោះThank you.
រូបជា